ជម្រាបសួរបងប្អូនអរគ្នាចឹងនេះខ្ញុំនឹងមកនិយាយអំពីសារតកម្មយុវវ័យចំពោះទី37ដែលតាក់ទងជាមួយនឹងភាពស្មោះត្រង់ព្រះយេស៊ូវទ្រង់ត្រូវការយុវជនណាដែលមានភាពស្មោះត្រង់ដើម្បីនឹងបំពេញនូវកិច្ចការងារបោះត្រង់ហើយទ្រង់សង្ឃឹមថាកិច្ចការងារបោះត្រង់នឹងបានផលហើយនឹងមានមនុស្សច្រើនដើម្បីពួកគេបានមកស្គាល់ព្រះអង្គជាព្រះសង្ឃផងដែរកិច្ចការងារបោះត្រង់គឺជាកិច្ចការងារមួយដែលសំខាន់កិច្ចការងារនោះគឺជាកិច្ចការមួយដែលស្វែងរកមនុស្សដើម្បីពួកគេបានជឿព្រះអង្គគឺជាព្រះសង្ឃផងដែរតើព្រះអង្គទ្រង់ចង់ឲ្យយើងទៅបំពេញនូវកិច្ចការងារបោះត្រង់ដើម្បីចែកចាយដំណឹងល្អរបស់ទ្រង់ទៅកាន់មនុស្សជំនាញខ្លួនដែលគេបានឮមិនបានដឹងពីព្រះអង្គហើយគេបានទទួលព្រះអង្គគឺជាព្រះសង្ឃផងដែរមនុស្សគឺមិនអាចបំរើនៅចង្វាយពីរបានទេគឺតែងតែមានស្អប់មួយហើយនឹងស្រឡាញ់មួយដូចជាយើងជាគ្រីស្ទាននៅពេលដែលយើងស្រឡាញ់ព្រះអង្គម្ចាស់ហើយចូលយើងបំពេញនូវកិច្ចការងារបោះត្រង់ឲ្យអស់អំពីចិត្តរបស់យើងហើយយើងត្រូវការមានភាពស្មោះត្រង់ជាមួយនឹងទ្រង់នេះគ្នាការស្រឡាញ់របស់ព្រះអង្គគឺយើងមិនអាចប្រៀបធៀបបានទេព្រះអង្គទ្រង់ស្រឡាញ់យើងខ្លាំងព្រះអង្គទ្រង់តែងតែផ្ដល់នូវអ្វីគ្រប់យ៉ាងដែលយើងត្រូវការនៅពេលដែលយើងមានភាពស្មោះត្រង់ជាមួយនឹងព្រះអង្គនោះព្រះអង្គទ្រង់តែងតែព្រាងផ្ដល់យើងព្រះអង្គតែងតែផ្ដល់នូវបរិមានល្អៗដល់យើងរាល់គ្នាឲ្យយើងបានដឹងភាពស្មោះត្រង់គឺសំខាន់ណាស់សម្រាប់យើងជាគ្រីស្ទានបើសិនជាយើងមិនមានភាពស្មោះត្រង់នោះទេគឺយើងមិនអាចបំពេញនូវកិច្ចការងាររបស់ទ្រង់បានឡើយគឺចិត្តរបស់យើងនៅតែជាប់ជាមួយនឹងស្ថាតាំងគឺចិត្តរបស់យើងនៅជាប់តែកិច្ចការងារមួយដែលព្រះបំពេញចិត្តចឹងហើយតើព្រះអង្គទ្រង់បានត្រាស់ហៅយុវជនណាដែលមានភាពស្មោះត្រង់ដើម្បីនឹងបំពេញកិច្ចការងាររបស់ទ្រង់ដើម្បីនៅកិច្ចការងាររបស់ទ្រង់បានជោគជ័យមុនពេលដែលព្រះអង្គយាងមកវិញមានមនុស្សយ៉ាងណាដែលគេមិនដឹងថាព្រះយេស៊ូវទ្រង់ស្រឡាញ់យើងប៉ុណ្ណាអញ្ចឹងហើយថ្ងៃនេះខ្ញុំនឹងប្រាប់អ្នកនរគ្នាថាព្រះអង្គទ្រង់ស្រឡាញ់យើងប៉ុណ្ណាព្រះអង្គទ្រង់ស្រឡាញ់យើងគ្មានអ្វីប្រៀបផ្ទឹមបានទេព្រះអង្គទ្រង់បានហ៊ានលះបង់នូវជីវិតរបស់ទ្រង់ដើម្បីមកស្គាល់ជំនួសយើងដែលយើងជាមនុស្សមានបាបសត្វតាំងវាតែងតែធ្វើឲ្យកូនរបស់ទ្រង់ចាប់ដើមប្រព្រឹត្តនៅកិច្ចការងារមួយដែលមិនល្អចាប់ដើមធ្វើឲ្យកូនរបស់ទ្រង់តែងតែគិតអ្វីដែលមិនល្អទៅកាន់ព្រះអង្គផងដែរអញ្ចឹងហើយទៅព្រះអង្គទ្រង់បានលះបង់នៅជីវិតរបស់ទ្រង់ដើម្បីមកស្គាល់ជំនួសពួកយើងដែលពួកយើងតែងតែប្រព្រឹត្តខុសតែងតែគិតអ្វីដែលមិនល្អហើយតែងតែស្អប់នៅព្រះបន្ទូលរបស់ទ្រង់ជាពិសេសគឺស្អប់នៅព្រះនាមរបស់ទ្រង់ផងដែរប៉ុន្តែព្រះអង្គទ្រង់បានស្អប់យើងទេព្រះអង្គទ្រង់តែងស្រឡាញ់យើងព្រះអង្គទ្រង់តែងតែដល់នៅអ្វីដែលយើងត្រូវការព្រះអង្គទ្រង់តែងតែនៅក្បែរយើងនៅពេលដែលយើងត្រូវការទ្រង់ព្រះយេស៊ូវទ្រង់គឺជាព្រះនៃសេចក្តីស្រឡាញ់គ្មានព្រះណាទៀតដែលអាចស្រឡាញ់យើងដូចជាព្រះអង្គបានឡើយអញ្ចឹងហើយតើយើងរកគ្នាត្រូវការបម្រើព្រះអង្គដោយអស់អំពីចិត្តហើយស្មោះត្រង់ជាមួយនឹងព្រះអង្គអញ្ចឹងសារទៅកាន់យុវវ័យថ្ងៃនេះគឺខ្ញុំមានតែប៉ុណ្្នឹងឯងខ្ញុំក៏សូមអរគុណដល់បងប្អូនអរគ្នាសម្រាប់ការទស្សនាវីដេអូមួយនេះសូមអរគុណសូមជម្រាបលា